ញថៃមិញថា ពេលវាហើយវាភ្ញាក់ អូយអាចាញ់មិនតឲ្យនៅជាមួយមិនចឹង ណែ អូយ វាយអូនធ្វើអី ញាក់អើតែមានប៉ុណ្្នឹងតែអត់មានទៀតណាហ៎នៅនៅឥឡូវនៅនៅជាមួយគ្នាមកធ្វើជាខ្មោចចេះពោតឥឡូវចេះពោតអញយកនោះចំទាស់អញយកនោះមកចំទាស់អញចង់កប្រាប់អញថាទៅចាប់ទៀតហើយអញយកគេមកនៅមកលោកអញចេះពោតអញឥឡូវចេះពោតអញឥឡូវនៅនៅជាមួយគ្នាមកឥឡូវនៅមួយគ្នាមកឲ្យអ្នកភូមិគេមកមកថាអញនៅមួយខ្មោច អូនមែន អញលេងដេញទៅណាទៅនៅនៅនៅរស់ហ្នឹងរស់ជុំគ្នាមករៀបចំខ្លួនឲ្យស្រួលបងចេះសិតសក់សិតអីចេះសម្អាតមុខទៅកុំមកអញអញដូចខ្មោចចឹងទៀត អញខ្មោចអត់ឲ្យដូចខ្មោចមិន នៅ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 ចង់នៅនៅនៅជុំគ្នាបណ្ដោយមិនទៅណាបាច់ព្រាត់ប្រាស់ទៅងាប់បណ្ណាទេ អញបាននៅហើយអញបាននៅជាមួយវាហើយកូនម្ដាយខ្ញុំពុកមុំមកអីលើហើយកូនប្រអើយកូន ថៃហ្នឹងលឺកូនស្រែកមិនថៃមិនថា ពេលវាហើយវាភ្ញាក់ អូយអាចាញ់មិនតឲ្យនៅជាមួយមិនចឹងកូនមិនដេញមិនដេញមិនចេះមកអំពេតអីអញអំពេតចឹងឯងខ្មោចអញមកអំពេតកូនលឺខ្មោចអំពេតកូនចឹងវាឃើញវាភ័យវាភាំងវាភ័យវា នឹកកូនពេក អញដឹកអញទៅឃើញឡើងស្លាប់កូនវ៉ាចឹងមិនចឹងបាច់អំពេវាអានេះស្លាប់តែបត់ថែនអាផ្លុកវាដេញលួយ វាងាយស្លាប់ម៉េះ អត់ដឹងខ្លួនឯងតែខ្លួនឯងខ្មោចតិចអីមកអំពេកូនហ្នឹង អូនអូនអើយ អញ អាចោ ទៅណាទៅណាបាត់ទៅទៅលេងលើផ្ទះបាត់បាត់ទៅ អញទៅដេកជាមួយខ្ញុំ អញទៅថៃអញអញទៅលេងអោបខ្មោចទៅអញ ទៅអត់ទៅ មកចឹងមកមកចឹងមកកូននេះហ្នឹងនឹងសាងកម្មអីទេអញជាតិនឹងមកនៅជាមួយខ្មោចអាម៉េចឯងគ្រាន់មកអញចេះឃើញស្លាប់ឃើញស្លាប់អញឃើញងាប់មិនស្លាប់អញចេះនៅទ្រាំរហូតអញអញឆ្ងល់មិនក៏អញមិនស្លាប់ដែរទៅអត់ ណែ អូយ វាយអូនធ្វើអី ញាក់មកស្រួលបួលអត់ទេបញ្ញាប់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 មកបែបមកបែបខ្មោច ចង់ surprise ឆ្លៃដែរហ្នឹងញាក់មិញ អាឆ្កែ តាំងពីមួយចាយស្លាប់បាត់នឹកគាត់ខ្លាំងហ៎ភ្នែកឡើងខ្មៅស្លក់ហើយឡើងស្គម បបាក់ចិត្តណាស់អូនអើយ កាត់ចិត្តទៅមនុស្សទៅបាត់ហើយបើឯងទៅស្ដាយសំណុកយើងនៅវែងឆ្ងាយកមុំកមុំមិនម៉ាយម៉ាយច្រើនណាស់បើឯងយកណាក៏បានដែរ ស្នេហាបងជ្រាលជ្រៅណាស់ចំពោះមីចែឯងនោះ និយាយទៅបើសិនជាព្រលឹងគាត់បានដឹងពីទំហំទឹកចិត្តបើឯងវិញមិនដឹងជាគាត់ ស្មោះណាស់ស្មោះណាស់ យូរគាត់ចង់ស្លាប់វិញគាត់ចង់មកនៅជាមួយបើឯងវិញគាត់ទៅលឺ នៅហ្នឹងឯងនៅហ្នឹងនៅហ្នឹងអារម្មណ៍នៅដិតដាមសម្លាញ់គ្នារហូតហ្នឹង ឯងក៏និយាយចឹងជូនជូនពរតែគាត់ទៅបានចាប់ជាតិគាត់ទៅសោយសឹងនៅបរមលោកទៅ អាសាមកអឺតអឺតបងផងលេងលេងបងផង ឥឡូវមកលេងហើយតានេះមកឲ្យទិញនំ burger មកផ្ញើទៀតណា អានេះផ្ញើបងក៏ផ្ញើអាក្មេងៗ ផ្ញើផ្ញើទាំងពីរផ្ញើទាំងពីរផ្ញើទាំងពីរផ្ញើទាំងអស់ផ្ញើទាំងអូនកើអូនសានឹងបង នំអីគេហ្នឹង លក់មកឆ្ងាញ់ណាស់ណាឆ្ងាញ់ឆ្ងាញ់ខ្លាំងបងឆ្ងាញ់ខ្លាំង ឆ្ងាញ់មែនតើអូនឆ្ងាញ់តើនំអីគេកូនហ៎ នៅនៅផ្ទះហ្នឹងអត់អីណៃអត់អត់អីណៃ មានអីទុកសុវត្ថិភាពណាមានអីទេ អូអត់អីទេចឹងហ៎ អានេះថៃមែន អត់ទេទេទេអត់មានថៃទេអឺអានេះគេហៅនំ burger មានបីរសជាតិនំ burger នេះរសជាតិទុរេនហើយនៅសាររសជាតិ strawberry ហើយនឹងរសជាតិស្លឹកតយរសជាតិឆ្ងាញ់ញ៉ាំតាមមួយដុំពីរដុំសម្រន់ទប់ពោះបានកាត់បន្ថយឃ្លានបានច្រើន ឆ្ងាញ់មែនតើអូនឆ្ងាញ់មែនតើអាអានេះ អូយ ទីបបាក់រត់ទិញទៅអូនហ៎ អូយអត់អត់អត់ប្រផាក់រត់ទិញទេប៉ុន្តែនៅផ្ទះហ្នឹងអត់អីសុខសុវត្ថិភាពទេ អាស្វាច់ភាពណាអនថៃវិលមុខមែនវិលមុខហ៎ អស់ស្វាងភ្នែកស្វាងស្វាងស្វាងភ្នែកភ្នែកវារៀងស្វាងមកកញ្ចប់តែ500ទេស្រួលរកទិញណាស់មកផ្សារទំនើបអីចាប់រួយអី25ក្រុមមានលក់ទាំងអស់សំខាន់នំ burger នេះគឺនំបោះកូតខ្មែរ brand កូតខ្មែររបស់យើងយល់ទេនេះ ហើយបើថាចង់ទិញហើយយើងអាចចំណាំបានផ្លាករូបសញ្ញាគេនេះ OKT នំ burger ហៀថងយល់អត់ចូលចិត្តឆ្ងាញ់ អើតែមានប៉ុណ្្នឹងតែអត់មានទៀតណា ហ៎អើយអញថាមែនមែន វគ្គនេះអត់ច្រឡំទេពិតពិតទៅសងហើយ វិចារតែមកថាវិចារតែមកឃើញគេខ្លាចជារត់បាត់ទេភៀវខំមកលេងហត់ទៅហមមកភៀវខ្លាចអត់ទេ មានហោះណា ហមមិនបាច់បានមកនឹងទៅមកទៅមកចឹង អានេះវារុញ មកងាប់នេះឯងគាត់ទំនេរទេកូនណាអញមិនទៅរុញម៉ែឯងលេងចឹង ជួយរុញគាត់ឲ្យគាត់ហោះ smooth តិចទៅឃើញគាត់ហោះអាក់អាំង ហើយញយ សម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចង់បានជាមួយនឹងនំ burger ហៀថងយកទៅលក់បន្តដែលមាន3រសជាតិចាមានរសជាតិ strawberry រសជាតិទុរេនជាមួយនឹងរសជាតិស្លឹកតយយកទៅលក់បន្តបងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទពីរខ្សែណា015 71 76និង76មួយខ្សែទៀត096 6 3ដើម14និង16ចង់បញ្ជាក់ដែរថានំ burger ហៀថងគឺជាផលិតផលក្នុងស្រុកបងប្អូនទាំងអស់គ្នាសំខាន់នៅពេលដែលបងប្អូនជាយកទៅលក់បន្តបងប្អូនត្រូវតែពិនិត្យមើល logo របស់យើងគឺ logo OKT ជាផលិតផលពិតៗរបស់ក្រុមហ៊ុនណាបងប្អូនទាំងអស់គ្នា ហើយនំ burger ហៀថងនេះគឺថាជាប្រភេទនំប៉័ងដែលមានសាច់នំទន់ហើយសំខាន់មានស្នូលនៅខាងក្នុងរសជាតិវិញគឺថាឆ្ងាញ់ខ្លាំងមែនទែនបងប្អូនទាំងគ្នាតម្លៃរួសរាយមួយកញ្ចប់ត្រឹមតែ500ទេអញ្ចឹងបងប្អូនអាចរកទិញបាននិយាយរួមទៅគឺរកទិញញ៉ាំគឺមាន25ខេត្តក្រុងនៅកន្លែងណាក៏មានលក់ដែរណាបងប្អូនទាំងគ្នា។